ដំណឹងបន្ទាន់នៅថ្ងៃទី20ខែ11នេះសូមបងប្អូនជួយ share ដោយបំណងល្អពីខ្ញុំឥឡូវនេះដល់ធ្វើដំណើរពីសៀមរាបទៅភ្នំពេញគឺថាឆ្លងកាត់ពីសៀមរាបមកដល់កំពង់ធំហ្នឹងគឺស្ទះចរាចរណ៍មែនតើអញ្ចឹងបើសិនជាពុកម៉ែបងប្អូនណាមានកិច្ចការសំខាន់ដូចជាការសញ្ញាឯកសារឬក៏ត្រូវកិច្ចការជូនបងប្អូនឡើងយន្តហោះឬក៏សំខាន់ផ្សេងផ្សេងៗសូមឲ្យធ្វើដំណើរតាមផ្លូវអាកាសដូចជាការជិះយន្តហោះពីសៀមរាបទៅភ្នំពេញបើសិនជាបងប្អូនធ្វើដំណើរពីសៀមរាបមកតាមជិះផ្លូវឡានឬក៏តាមផ្លូវគោកនេះគឺមិនងាយដល់ទេស្រួលអាច10ម៉ោងបងប្អូនណាធ្វើដំណើរអាច10ម៉ោងឬយ៉ាងទាបបំផុត7ម៉ោងអញ្ចឹងណាចឹងគឺថាស្ទះតាមដងផ្លូវអឺទៅមុខអត់ចង់រួចទេបងប្អូនអញ្ចឹងសូមបញ្ជាក់អញ្ចឹងបងប្អូនអានេះបំណងល្អពីខ្ញុំឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរពីសៀមរាបទៅភ្នំពេញហើយឡានអត់ងាយទៅមុខទេចាមកមួយចំហៀនងាក់ឈប់អញ្ចឹងដោយមានហេតុផលមួយយ៉ាងពីបញ្ហាតាមចរាចរណ៍ពីយប់មិញហ៎បងប្អូនអញ្ចឹងសូមឲ្យបងប្អូនជួយ share វីដេអូនេះបន្តផងចាដោយបំណងល្អពីខ្ញុំការធ្វើវីដេអូនេះដើម្បីជួយផ្ដល់ព័ត៌មានដល់បងប្អូនដែលគាត់មានកិច្ចការសំខាន់ចាំបាច់អញ្ចឹងជាបំណងល្អរបស់ខ្ញុំចាអរគុណជំរាបលាសុខសប្បាយទាំងអស់គ្នា តែទី អូយ៉ាខ្ញុំមកនេះ ទៅរួមទៀត អូបងប្អូនគេយំនេះនេះនេះតែស្រង់ឃើញនេះនេះ នេះគុំមើលអូនេះប្រុស ស្លេកអស់ហើយណា ស្លេកអស់ហើយនេះ5ទឹកមួយយប់ ចឹងមិនមែន13នាក់ទេ ជើមកគេដាក់គេបាត់បាត់ខ្លួនមក ពងម៉ៃវិញញ៉ាំបញ្ជូ ញ៉ាំជូររៀនថ្មីនៅ ណែន ម៉ាណែតនៅទូតពុំបងប្អូនអរគុណឥឡូវសុំមួយ ញ៉ាំបងញ៉ាំ នេះបាល់ណា អូដោះមកបានស្គាល់សួរបង អូយសួស្តីបងប្អូនជួបកន្លោះអ្នកលក់ម្ជូរនៅកំពង់ធំ មិនបងស្រីតែជួយទិញអូនអូយពាក់ម៉ាស់បងមើលស្គាល់ និយាយពីថារាក់ទាក់ដល់កណារាក់ទាក់មែនតើសប្បាយទាំងអស់គ្នាណាអូនសម្លាញ់កុំភ្លេចជួយទិញមកឆ្លងកាត់កំពង់ បង ធំ ស្រីពាក់ម៉ាស់បងមើលស្គាល់ហ្មងចេះស្គាល់ស្រឡឹងមើលដែរបងពាក់ម៉ាស់មើលស្គាល់មែន